បាទសូមជម្រាបសួរមិត្តភ័ក្តិទាំងអស់គ្នានៅក្នុង YouTube ឥឡូវយើងមកជួបគ្នាទៀតហើយជាមួយនឹង App Baycon ក្នុងការរកលុយជាមួយនឹង App Baycon ដោយការផុសវីដេអូនិង share វីដេអូឯហ្នឹងមើលវីដេអូបានលុយឯហ្នឹងបាទហើយជា App ដែលអ្នកពេញនិយមមែនទែនក្នុងការរកលុយជាមួយ App មួយហ្នឹងហើយស្ដាប់វីដេអូដែលខ្ញុំបានបង្រៀនបងប្អូនភាគ1ភាគ2ពីការចោះឈ្មោះនិងដាក់លេខកូដដើម្បីបង្កើត Account Baycon ក្នុងការរកលុយជាមួយ Baycon នេះខ្ញុំបាននៅក្នុងវីដេអូទី1ទី2បងប្អូនអាចទៅចូលមើលដើម្បីធ្វើការចោះឈ្មោះជាមួយកម្មវិធី Baycon នេះបាទបង្កើត Account ទៅហើយកម្មវិធីនេះស្តៀងទៅ Facebook ទេធ្វើការផុសវីដេអូ share វីដេអូដើម្បីបានលុយអញ្ចឹងណាចឹងគ្រាន់តែបង្ហាញបងប្អូនជូនតិចតិចចឹងទៅអានេះជាវីដេអូយើងចុចមើលវីដេអូចឹងទៅយើងរងចាំលិចកម្មចឹងទៅវានឹងលោតសញ្ញាខ្វែងដែរនេះយើងចុចទៅវាបានលុយហើយបាទអូខេវាកាលណាវិជ្ជកម្មយូរវានឹងបានលុយកាន់តែច្រើនអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនថ្ងៃនេះគឺការរបៀប add friend ឲ្យបានច្រើនadd friend ឲ្យបាន 6k ក្នុងរយៈពេល1ម៉ោងជាងទេតើគេប្រើ auto click auto add យ៉ាងម៉េចបងប្អូនឥឡូវយើងមើលឥឡូវនេះវិញវាលោតសញ្ញាលេខលោតលុយបាន 36000 កាក់ដែរឥឡូវខ្ញុំអត់ចង់បង្ហាញពីរឿងវីដេអូបានលុយទេខ្ញុំបង្ហាញបងប្អូនពីរបៀប add friend បងប្អូនឲ្យបានច្រើនប៉ុន្តែមុននឹងការចូលធ្វើវីដេអូបង្ហាញពីរបៀប add friend 6000 នាក់ឲ្យក្នុងរយៈពេលតែ1ម៉ោងជាងនេះគឺកុំភ្លេចបងប្អូនជួយចុច Subscribe នៅ Channel របស់ខ្ញុំផងបាទដើម្បីទទួលនៅចំណេះដឹងថ្មីអូខេនៅ friend នេះ 6000 នាក់ខ្ញុំ add រយៈពេលការខ្ញុំ add នោះដូចជារយៈពេល1ម៉ោងជាងទេខ្ញុំ add friend ដោយខ្ញុំប្រើកម្មវិធី auto click បាទហើយខ្ញុំចង់បញ្ជាក់ជូនបងប្អូនចេះបន្តិចថាកម្មវិធី Baycon គ្រប់គោលការណ៍របស់ក្រុមហ៊ុនជាកណ្ដកៈវាគឺយើងត្រូវតែមាន friend លើពី 1000 នាក់បានយើងធ្វើការបង្ហោះវីដេអូឬមើលវីដេអូទៅបានលុយច្រើនជាងមុនបើសិនកាលណាបងប្អូនមាន friend ក្រោម 1000 នាក់អញ្ចឹងអត្រាវាមាន limit គឺឲ្យបងប្អូនត្រឹមតែ 0.009 នាទីក្នុងមួយថ្ងៃគឺបងប្អូនប្រឹងមើលច្រើនយ៉ាងណាក៏មិនបានឡើងលុយដែរបាទអញ្ចឹងដើម្បីបងប្អូនចង់បានលុយច្រើនពីវាបងប្អូនត្រូវតែធ្វើការ add friend ឲ្យបានលើសពី 1000 នាក់ឬបាទពេញ full 6000 នាក់អញ្ចឹងបានជាថ្ងៃនេះខ្ញុំបានបង្ហាញបងប្អូនអំពីរបៀបថាយើងធ្វើការ add friend បែបណាឲ្យបានលឿនក្នុង 6000 នាក់អញ្ចឹងណាបាទឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងចូលបង្ហាញបងប្អូនហ្មងទៅរបៀប add friend ឲ្យបានលឿន 6000 នាក់តើគេធ្វើរបៀបណាអញ្ចឹងណាជំនាញដំបូងយើងមើលកន្លែងនេះបងប្អូនទៅមើលកន្លែង add friend នេះប៉ុន្តែបងប្អូនមិនបាច់ធ្វើការ add friend ជាមួយនឹងអស់នឹងទេវាយូរមែនតើអញ្ចឹងបងប្អូនត្រូវតែមើលអ្នកណាដែលមាន friend ច្រើនដូចឧទាហរណ៍ថាអ្នកនេះមាន friend រហូតដល់ 4700 នាក់អញ្ចឹងបងប្អូនគ្រាន់តែធ្វើការចូលក្នុង account របស់គាត់បាទចូលទៅក្នុង account របស់គាត់ទៅហើយបន្ទាប់មកយើងចូលនៅកន្លែង friend របស់គាត់បងប្អូនយើងចូលកន្លែង friend របស់គាត់មកបាទអញ្ចឹងយើងនឹងឃើញមាន friend ជាច្រើននៅក្នុង account របស់គាត់ដែលយើងត្រូវធ្វើការ add អញ្ចឹងយើងអាចចុចដោយដៃយើងចុចម្ដងមួយអញ្ចឹងវាស្រួលចុចដែរវាលឿនណាហើយប៉ុន្តែខ្ញុំអត់ចង់ឲ្យបងប្អូនចុចអញ្ចឹងទេវានឿយហត់ណាស់អញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអំពីការ auto add របៀបធ្វើការតម្លើងកម្មវិធី auto add ដើម្បី add វាឲ្យបានលឿនអញ្ចឹងខ្ញុំប្រើពេលតែ1ម៉ោងកន្លះខ្ញុំអាច add ដល់ 6000 នាក់បានហើយអញ្ចឹងបងប្អូនត្រូវតែចូលនៅក្នុងកម្មវិធីមួយដែលមានឈ្មោះថាកម្មវិធី auto click ណាបងប្អូនបាទបន្ទាប់មកបងប្អូនគាត់ធ្វើការ download កម្មវិធី auto click នេះអំពី Play Store របស់យើងទៅបាទកម្មវិធីនេះauto clicker បាទហើយបងប្អូនជួយយកកម្មវិធីមួយនេះណាបាទនឹងកម្មវិធីមួយហ្នឹងហើយបងប្អូនធ្វើការតម្លើងវាទៅប៉ុន្តែខ្ញុំបានតម្លើងវាហើយខ្ញុំមិនបាច់តម្លើងទៀតទេបាទតបមកបងប្អូនត្រូវទៅចូលក្នុងកម្មវិធី auto click ហ្នឹងហើយបន្ទាប់មកបងប្អូនចុចយកពាក្យ enable បាទនៅពេលដែលបងប្អូនចុចលើពាក្យ enable ហ្នឹងហើយវានឹងលោតនៅផ្ទាំងបែបនេះហើយនឹងឃើញសញ្ញាហ្នឹងផ្ទាំងអញ្ចឹងបងប្អូនបាទប៉ុន្តែសម្រាប់ account ថ្មីពេលបងប្អូនចុច enable ហ្នឹងវានឹង load ឲ្យបងប្អូនទៅបើកនៅមួយកន្លែងទៀតហើយយកបងប្អូនបើក on តាមវាទៅវាជាការស្រេចហើយសម្រាប់បងប្អូនដែលទើបតែបង្កើតតម្លើងកម្មវិធី auto clicker ហ្នឹងប៉ុន្តែដោយសារខ្ញុំវាធ្លាប់ប្រើហើយវាអត់ពិបាកទៀតទេអញ្ចឹងបងប្អូនគ្រាន់តែត្រឡប់មកកម្មវិធី Baycon របស់យើងវិញអញ្ចឹងបងប្អូនគ្រាន់តែយកអាម៉ៅរបស់យើងនេះដាក់នៅកន្លែងណាមួយកន្លែងនេះក៏បានដែរបាទអញ្ចឹងបងប្អូនគ្រាន់តែយកអា key អាមូហ្នឹងមកដាក់នៅកន្លែងហ្នឹងបាទអាហ្នឹងគឺ auto add ណាបងប្អូនហើយបន្ទាប់មកបងប្អូនធ្វើការចុច play នៅកន្លែងនេះកន្លែងនេះបងប្អូនចុច play មកវានឹង add រះយកមកតែម្ដងបាទហ្នឹងវារះ
វាចាប់ផ្ដើម add auto ទៅអញ្ចឹងហើយសំខាន់លើអ៊ីនធឺណិតបងប្អូនលឿនវា add លឿនដែរបាទអញ្ចឹងបងប្អូនគាត់តែធ្វើការដាក់វាចោលអញ្ចឹងទៅវា auto add ទៅគ្រប់ 6000 ហើយវាអត់ពិបាកទេអញ្ចឹងវាលឿនក្នុងការយើងមានពេលវេលាធ្វើអីផ្សេងបាទសម្រាប់ការវីដេអូបង្ហាញអំពីរបៀប add friend ឲ្យបានលឿនបំផុតនោះខ្ញុំបានបង្ហាញជូនបងប្អូនជូនទស្សនាដល់ប៉ុណ្្នឹងហើយអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនោះសម្រាប់ចម្ងល់ណាផ្សេងបងប្អូនអាច comment សួរឬក៏ចូលក្នុងក្រុម Telegram របស់ខ្ញុំនៅខាងក្រោម description នៃវីដេអូបងប្អូនបាទហើយសម្រាប់អ្នកដែលចង់ចុះឈ្មោះលេងជាមួយកម្មវិធី App Baycon នេះអាចចូលជាមួយនឹង account របស់ខ្ញុំអាចចូលនៅក្នុង Telegram group របស់ខ្ញុំដើម្បីធ្វើការយកកូដមកបំពេញបង្កើត account លេងជាមួយ App Baycon នេះផងដែរបាទដើម្បីរកលុយទាំងអស់គ្នាបាទ